យោឥឡូវយើងរកឃើញអ្នកឈ្នះហើយបាទអើយបាទជម្រាបសួរបងប្អូនអរគ្នាឥឡូវនេះយើងគឺសកម្មភាពដែលយើងត្រៀមគឺការប្រណាំងកង់នៅតាមដីវាលស្រែបងប្អូនតោះឥឡូវកុំឲ្យខាតពេលយើងចាំទស្សនាទាំងអស់គ្នាតើតើការប្រណាំងកង់នេះវាអស្ចារ្យប៉ុណ្ណាតោះត្រៀម អូយតាមអីអូយគាត់អត់ចាំណាស់ នៅសល់បែកភាពមួយបាទជិះទៅមុខរួចទេឥឡូវហ្នឹងគឺនៅទៅ ជើជា អូគេចេញមុនអស់លីនៅទៅម្នាក់ឯងតោះ អូយ ឥឡូវយើងធ្វើការត្រឡប់មកវិញបងប្អូនបាទដោយសារមុននឹងវិញទៅលឿនលឿនឥឡូវយើងត្រឡប់មកវិញយោឥឡូវយើងរកឃើញអ្នកឈ្នះហើយបាទអើយបាទនេះគឺជាកង់ដែលទទួលបានជ័យលាភីលេខ1បាទជិះហុយដីពេញស្រែបាទចេះរករបស់ថ្មីឃើញបាទបន្ទាប់ពីចាញ់កង់ហើយចាញ់ប៉ុណ្ណឹងហើយ មកបាទនេះយើងជួបជាមួយនឹងជ័យលាភីលេខ1ហើយមានអារម្មណ៍មិនដែរបន្ទាប់ពីទទួលបានជ័យជំនះ មានអារម្មណ៍ថាសប្បាយចិត្ត សប្បាយចិត្តហ៎អូហើយកង់កង់នេះប្លែកខុសគេតែឯងគេជិះកង់ចាស់ចាស់ឯងជិះកង់ថ្មីជាងគេ កង់ផ្លែកង់គេ អញ្ចឹងឈ្នះគេបណ្ដោយដែរចាញ់មានអារម្មណ៍ថាម៉េច ខុសស្ដាយ សោកស្ដាយ បាទ ហើយថ្ងៃក្រោយចង់ឈ្នះអត់ ចង់ ចង់អញ្ចឹងតលប្រឹងប្រែង បាទ ប៉ុណ្ណឹងឲ្យឈ្នះហ៎ បាទ អឺល្អណាស់ហើយប៉ុណ្ណឹងកង់ចាញ់មានអារម្មណ៍មិនដែរ សោកស្ដាយខ្លាំងអពួយ សោកស្ដាយខ្លាចអញ្ចឹងមិនឃើញបច្ច្រាស់កង់ឡើងលើពវល់មិន ចាក់ច្បាក់ កង់ធ្លាក់ច្បាក់ បាទ ដែលធ្លាក់ច្បាក់លើកប្រវាស់ឡើងលើពវល់យកបងអូយ៉ាងដែរសួស្ដីអូន ស្ដាយអត់ អឺហើយមានអារម្មណ៍មិនដែរបន្ទាប់ពីបានជិះកង់ហើយ មានអារម្មណ៍ថាសប្បាយទីសុភាពស្រស់ស្រាយហ្មង សប្បាយហ្មងហ៎ បាទ អូហើយជិះកង់មិញឃើញជិះអស់តោះហើយជិះ ហត់ទីហត់ អត់ចេះហត់ទេអូសាហាវហើយជិះកង់អត់ចេះហត់ហើយថ្ងៃក្រោយជិះទៀតអត់ ជីជីជី អូជិះទៀតហ៎អឺសួស្ដី ស្ដី អូនអឺហើយជិះកង់សប្បាយហ៎ បាទ ហត់ទេ ហត់ ហត់ទេ បាទ អូមើលទៅមុខក៏ដឹងថាហត់ដែរ កង់បាក់ជីពេក អឺចាំទិញកង់ថ្មីមក បាទ អឺសួស្ដី បាទស្ដី អឺហើយជិះកង់សប្បាយអត់ ស្បាយ សប្បាយហ៎ហើយហត់អត់ទេ ហត់មកមក ហត់មកមុំហ៎ បាទ ហើយជិះកង់ចាស់ចាស់ហ្នឹងសប្បាយហ៎ ស្បាយហ្មង ហើយបើបានកង់ថ្មីកាន់សប្បាយណាស់ បាទ អឺចាំយើងល្បីសិនចាំរកកង់ថ្មី បាទ អឺសួស្ដីកំឡោះ ស្ដី អឺហើយសប្បាយហ៎ជិះកង់ ស្បាយ សប្បាយហើយកង់ហ្នឹងឆ្នៃខ្លួនឯងមែនកង់ហ្នឹង បាទ កង់ពីមុនដូចមិនមែនឃើញកង់ចកោតអញ្ចឹងឥឡូវបានចកោតមកវិញណាឆ្នៃមកលយបែ កង់ចាស់ កង់ចាស់ហ่ะគេឲ្យដាក់ចកោតថ្មីអូអេមអញ្ចឹងអញ្ចឹងថ្ងៃក្រោយជិះទៀតទេ ទៀត អូខេអូនតាអូនតា